ចាអឺនេះចាអឺណាស់ស្ងៀមកូនណាស់ស្ងៀមងល់វាដល់លោដល់គិលដល់ស្បែកអាសាបាសាវែគាត់ណាអូងាយឯងចាញ់កោកាត់សក់នេះណាដល់លោកទុំមកដាច់មួយថ្ងៃដាច់មួយហើយហ្មងដាច់មួយមិនរករហ្នឹងក្រែហ្នឹងមិនប្រមាណតែសាំងបាក់ឡានទេពីថ្ងៃហ្នឹងអំណាចនេះក៏បាលអីចឹងហ្នឹងគ្នាបានណា